ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងដាក់ខ្លែងលក់ព្រោះខ្លែងនេះទំតែដាស់ហើយថ្មីថ្មីអញ្ចឹងឥឡូវនេះយកទៅបង្ហោះសាកឲ្យបងប្អូនណាដែលចង់បានខ្លែងលេងបងប្អូនអាចទំនាក់ទំនងលេខទូរស័ព្ទខាងក្រោមបានព្រោះខ្ញុំនឹងដាក់លេខខាងក្រោមហ្នឹងជំរាបសួរបងខ្លែងហ្នឹងលក់អត់ លក់លក់ លក់តម្លៃប៉ុន្មានដែរបង 150,000 150,000ណា150,000ដាច់ឬក៏នៅចរចាទៀត ដែលវាមានការពិភាក្សាបន្តិចតួចបានជាមួយគ្នាយើងយល់គ្នា ខ្លែងកម្ពស់ប៉ុន្មានដែរបងខ្នាតប៉ុន្មានដែរហ្នឹង 2ម៉ែត្រជាង 1ម៉ែត្រជាង ស្លាប់1ម៉ែត្រ7 ចឹងបាន5 10ម៉ឺនបានទាំងដងទាំងដាត់ឬក៏បានតែខ្លែងទេ បានតែខ្លែងទេ តែមាន free កន្ទុយឲ្យទេ នេះអត់ទេរកអត់បានទេស្រុកនេះពិបាករកកន្ទុយ ចឹងបងប្អូនដែលចង់បានខ្លែងសម្រាប់ហោះបង្ហោះកំដរអារម្មណ៍អីចឹងណាអបសុកចឹងបងប្អូនអាចតាក់ទងបានហើយនេះខ្លែងបងប្អូនស្អាតណា ក៏តែខាងខ្ញុំពិបាកលេងតិចគេខ្លាចបុកយន្តហោះ ព្រោះសារខាងនេះឥឡូវខាងតកែនេះគេអត់ឲ្យលេងទេដោយសារខ្លាចជាប់យន្តហោះចឹងទៅគឺឆ្នាំនេះខាងសំរោងឲ្យបាត់ទីនេះគឺ ព្រោះខ្លែងខ្ញុំហោះពោះពោះ អត់បាន បានទេយន្តហោះហោះមើលមកទៀត នេះបងគាត់មកជួយរត់ហើយ មានកំងខ្នាតតូចខ្នាតធំមានកំងកំផ្លេ ហើយបើបងប្អូនចង់បានខ្នាតធំប៉ុន្មានក៏បានដែរគាត់ធ្វើជូន មានស្រាប់ឆ្នាំមួយមួយ អស់ហើយបងប្អូននេះតាមភាពបង្ហាញនិយាយទៅខ្យល់នេះសឹងតែមិនបាច់រត់ផងបងប្អូនហោះឡើងខ្លួនឯងហើយខ្លែងវិញហោះចេកកន្ទុយស្អាតហ៎បងប្អូន។